too close. English time. I would like to pay homage to the Buddha, the Dharma, and the Sangha. And I want to pay my respects, namaskar, to all venerables who are present here, especially Venerable Abbot Atimadi Mengsang, and greeting to all lay people. Who is Samdech Chuon Nath? Now. Due to time constraint, I will read his lifetime of accomplishment in less than 8 minutes. Supreme Patriarch Chuon Nath is very well known in Cambodian society for his deep knowledge in Khmer language, Buddhism, and modernity. Among his historical legacy, the initiative on translating Pali text into Khmer language and his encouragement in socially engaged Buddhist monks to higher learning have been presently practical. The translation of Pali text into Khmer language for common people to understand the Buddha teaching, in other words, the modernization of Buddha teaching, has created more space of comprehension among Buddhists and politicians. His movement influenced a great many young Khmer monks during the early 20th century. Cambodian nationalism was enhanced by the movement, which helped identify a unique Khmer identity and culture through the language. The most revered Venerable Samdech Chuon Nath was born on Tuesday, March 11, 1883, Year of the Monkey. In Buddhist year, it is 2427, in Kampong Speu province, Cambodia. His father named Rum Chun and mother's name Yok. Both parents were farmers. He has 2 siblings. During the childhood, he studied national literature until he was 18. He practiced the monkhood in 1897. He was 14 years old. At the age of 21, he completed rehabilitation as a monk and lived in Wat Bodhiprek, Kandastan district, Kandal province. At that time, he received his holy name. In 1915, he took the 2nd place and received the appointment of a senior Pali scholar, now known as the Buddhist Canon Vincent. He became a member of the committee by the Kingdom Royal Order to compile a Khmer dictionary. In 1927, he was ordained as a separatist member for the Cambodian Library, now known as the Buddhist Institute. In addition, he is the senior vice president of a Pali school and a member of the Trinity Church. A document released by the Royal Academy of Cambodia National Language Institute said that in 1935, he became a professor of Pali, Sanskrit, Khmer and Lao in secondary school at Brasisawat High School, Phnom Penh. The pagoda was presided over by the monk, the upper house of the monks. In other words, he has been vice president of the Cultural Commission for the letter A of the National Commission on Education. Regarding overseas works, most Venerable Chuon Nath led a delegation to visit Khmer Kampuchea Gram, Laos, and Sri Lanka. He has great international relationship with them and can speak their language very well. In 1961, he served as president of a radio interview broadcast on national radio. He chaired the committee reviewing the Khmer history section and chairman of the committee to review and determine the meaning of the Khmer flag. In 1963, he received the rank of first king of Cambodia from His Majesty Norodom Sihanouk, the head of state of Cambodia. In 1948, at age 65, he was elevated to be the kingdom Supreme Patriarch of the Mahanikaya with the title Samdech Maha Sametir Tapaden, which means the wise Lord. Khmer community recognized him as the most knowledgeable monk Cambodia had ever had. He became an ardent protector of the Khmer identity, culture, and its history,
and a conservator of the Khmer language. The composer of the national anthem of Cambodia Kingdom, Samdech Chuon Nath, called on all Khmer to unite, to remember the Khmer nation greatness, and to rejuvenate their determination to rebuild Cambodia to become what she once was, with the highest national value. Most memorial ballad or song is Nagarij. Most renowned revered Venerable Chuon Nath's life can be seen as dedicated to Buddhism and Khmer identity during the period of strongest French influence. He used his great knowledge of the Khmer language to encourage Khmerization in religion and in education. The son of Khmer farmer in Kampong Speu, grew up to become a Buddhist, monk, an author, a composer, a poet, and the head of a Khmer Buddhist reformist movement. Supreme Patriarch Chuon Nath died on September 25, 1969, at the age of 86. To conclude my brief summary of his biography, I'd like to leave you with one of his compelling quotes. Our self, unforeseen, but we have to work hard to be productive, be minded, that we get to live 1,000 years. Thank you and Akun. My source of information is from internet and Wikipedia, so I apologize if any of the information I presented here is inaccurate. Blame the internet and not the researcher. Thank you. Some awkward Chuon phrase, Chevy low. I chip on top of the tip from the national part, some chewing, Upasika, some Lira, got an hand, no come nap, got time, and it put up like full name. I Upasika, some Lira, got cheer, they had a car wrong, robot from about what is Tara, some sparkle, some chewing. ការណាសូមនមស្ការថ្វាយបង្គំព្រះគ្រូប្រធានពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងជាព្រះគ្រូចៅអធិការនៅវត្តមនីសតារាមព្រមទាំងនមស្ការថ្វាយបង្គំព្រះធេរានិងធេរៈគ្រប់ព្រះអង្គជាទីសក្ការៈបូជានិងសូមជម្រាបសួរពូមីងបងប្អូនប្រុសស្រីនិងក្មួយៗទាំងអស់ជាទីគោរពរាប់អាន ដោយសេចក្តីដឹងគុណនឹងការកោតសរសើរនិងស្នាប្រហោះរបស់សម្ដេចព្រះមហាសូមាធាធិបតីចូលតាំងនាណោជួនណាតខ្ញុំបករណានាងខ្ញុំមានសទ្ធាជ្រះថ្លាខិតខំតាក់តែងជាកំណាព្យអំពីជីវប្រវត្តិរបស់សម្ដេចជួនណាតបន្តទៅនេះនាងខ្ញុំក្នុងបករណានាងខ្ញុំនឹងសូមអាននៅកំណាព្យដូចតទៅ ព្រះរាជាជីវប្រវត្តិសង្ខេបរបស់សម្ដេចព្រះមហាសូមាធាធិបតីជួនតាំងនាណោជួនណាតនៅថ្ងៃអង្គារ 11 រោចត្រូវជាឆ្នាំបខែផលគុណ 11 មីនា យើងមិនធន់ក្នុងឆ្នាំ 1883 ជាថ្ងៃកំណើតនៃព្រះមហាសម្ដេចសូមាធាធិបតីចូលតាំងនាណោអ្នកប្រាជ្ញល្បី ជួនណាតឆ្លៀសវៃអសវសាស្ត្រកំណើតក្នុងខេត្តកំពង់ស្ពឺយើងធ្លាប់បានឮទាំងស្រីប្រុសគំរាមសង្កាត់រោកាកោកូនពិសីស្រស់ល្អសោភីមាតានាមយកបៃតាព្រមជួនគ្រួសារសំសួនមានបុត្រពីរអុកញ៉ាជួននុតសុផាន់មន្ត្រីព្រះអនុជនៃអង្គសម្ដេច ការបានព្រះជន្ម 12 ឆ្នាំ បិតាបាននាំទៅទុកដាក់ទៅរៀនអក្សរពីសំណាក់លោកគ្រូសូត្រម្នាក់ឈ្មោះកៅមននៅវត្តពោធិព្រឹក្សហៅពលយងសង្កាត់រលឹងកៅតែម្ដង គឺនៅក្នុងខេត្តកណ្ដាលផងព្រះអង្គចិត្តផ្ចង់រៀនភាសា
សម្ដេចបានបួសជាសាមណេរក្នុងព្រះជន្មា14 វស្សាក្នុងសំណាក់ព្រះគ្រូទេពសោណានៅវត្តឧណាឡោមភ្នំពេញព្រះជន្ម21 វស្សាបានសូមឧបជារៀបបំពេញភាពជាភិក្ខុយ៉ាងពេញលេញនៅវត្តដើមវិញពោធិព្រឹក្សាដោយមានព្រះពុទ្ធឃោសាចារ្យមកគេតែជាឧបជាបំពេញភិក្ខុហើយកាលណានាមបញ្ញថាចូលតញ្ញណោឧបសម្បទាភិក្ខុហើយទ្រង់មានកន្តើយនិមន្តមកវត្តឧណាឡោមបន្តយកសិក្សារិះរកកន្ធធុរៈសម្ដេចព្រះសង្ឃរាជមានសេចក្តីព្យាយាមយ៉ាងជាក់លាក់សិក្សាភាសាដោយឆន្ទៈចម្រើនអត្ថឈ្នះសង្ឃដទៃបាលីសំស្ក្រឹតឬបារាំងប្រឹងប្រែងយ៉ាងខ្លាំងបានជោគជ័យសុទ្ធតែវិជ្ជាប្រដាប់ដោយន័យវេយ្យាករណ៍ប្រពៃមកចត់ក្រៃណាសម្ដេចបានប្រាស្រ័យតាក់ទងសៀមរាវយួនផងភូមិលង្កាសម្ដេចស្រាវជ្រាវឬគល់ភាសាអក្សរសិលាចារឹកជាដើម1915ត្រូវបានតែងតាំងជាគ្រូដ៏ឆ្នើមបង្រៀនបាលីល្បីរុងរឿងសាលាមួយយើងស្គាល់ឈ្មោះថាពុទ្ធកវិទ្យាល័យសូរាមរិទ្ធទ្រង់ជាសមាជិកជាលេខាតាក់តែងរចនានុក្រមខ្មែរកាន់កាប់កិច្ចការល្អបំផុតសម្ដេចបានធ្វើជាសមាជិកនៃក្រុមពិនិត្យអក្ខរាវិរុទ្ធបោះពុម្ពសៀវភៅបានគ្រប់មុខផ្សាយទូទាំងស្រុកយ៉ាងក្រំក្រឹតព្រះអង្គគឺជាសាស្ត្រាចារ្យបង្រៀនភាសាបាលីសំស្ក្រឹតខ្មែរនិងលាវផងថ្នាក់ទីបំផុតនៃស៊ីសវត្ថមធ្យមសិក្សាព្រះអង្គក៏ជាចាំវាងនៃសាលាបាលីជាន់ខ្ពស់ណាសពថ្ងៃបានកែឈ្មោះមកថាពុទ្ធកវិទ្យាល័យសូរាមរិទ្ធព្រះអង្គក៏ជាចៅអធិការនៅវត្តឧណាឡោមបែងពិតបង្រៀនអប់រំដល់ពុទ្ធបព្វជិតព្រមទាំងសាសនិកដោយឆន្ទៈសម្ដេចបានទទួលនាទីជាអធិបតីនៃថេរៈគឺសភាក្រុមជំនុំថ្នាក់ជាន់ខ្ពស់អធិរបស់សង្ឃនិងជាប្រធានគណៈកម្មការផ្សព្វផ្សាយកិច្ចការធម្មន័យផងពិនិត្យសៀវភៅដែលចងក្រងច្បាស់លាស់កន្លងតាមប្រវត្តិព្រះអង្គបានបំពេញកិច្ចការខាងពុទ្ធសាសនាយ៉ាងម៉ត់ចត់នាំប្រតិភូខ្មែរប្រតិបត្តិនាំប្រតិភូសង្ឃប្រតិបត្តិទៅទស្សនាវត្តកូសាំងស៊ីនទ្រង់បានដាស់តឿនប្រជាជាតិលាវឲ្យបានជ្រាបក្នុងការរៀនធម៌បរិយ័តយ៉ាងប្រែប្រៀនពុទ្ធសាសត្រូវរៀនស្របកម្ពុជា1950ប្រជុំសន្និសីទនៅលង្កាមានគណៈប្រតិភូខ្មែរផងណាដឹកនាំកិច្ចការបានប្រយោជន៍ដើម្បីបង្កើតពុទ្ធកសមាគមថ្នាក់ពិភពលោកសង្កេយនាបានជ័យជោគរៀបចំដោយលោកមហាធិបតី1954និមន្តទៅរង្គូនសាជាថ្មីដឹកនាំប្រតិភូសង្ឃមន្ត្រីជួបជុំដើម្បីឆាត់សង្កេយនាប្រវត្តិសម្ដេចព្រះសង្ឃរាជមិនអាចរាប់រៀបអស់ឡើយណាចូលតាំងយាណោសែនបញ្ញាជួនណាតអស្ចារ្យអ្នកប្រាជ្ញខ្មែរឯគុណសម្បត្តិហួសប្រមាណមិនអាចរាប់បានដោយហួសហេតុខ្ញុំសូមសង្ខេប5ផ្នែកទេសូមអស់កូនខ្មែរស្ដាប់ឲ្យជាក់មួយវិរិយភាពខ្លាំងអនេកព្យាយាមពុះជ្រែកគ្រប់ឧបសគ្គទោះជាហត់នឿយឬពិបាកទ្រង់មានវិរិយៈធម៌រឹងប៉ឹងព្រះអង្គមានវិរិយៈបារមីបរិបូរណ៍ប្រពៃមិនអាចខ្លាំងមួយយប់បានខ្ទង់4ម៉ោងប៉ុណ្ណឹងព្រះអង្គខំប្រឹងតែងសិភៅពីបដិភានបញ្ញាវៀងវៃថ្លៃថ្លាចេះទូទៅយល់ហេតុការហើយរហ័សពេកទៅហាក់ដឹងគោលដៅទុកមកយូរបើទ្រង់យាងកាន់ទីប្រជុំជាមួយអ្នកធំហើយគេសួរទ្រង់អាចឆ្លើយព្រាមបានយ៉ាងធូរមិនបាច់គិតគូរឲ្យយូរឡើយបីវេសារៈបញ្ញា
អង្គអាចគ្លៀវខ្លាអាចឆ្លងឆ្លើយមិនតក់ស្លុតក្នុងទីប្រជុំឡើយប្រាជ្ញាខ្ពស់ហើយនឹងមុខមុតកិត្តិនាមព្រះអង្គល្បីសុខសាយដល់ទីចិត្តឆ្ងាយក្នុងក្រៅស្រុកគុណសម្បត្តិប្រសើរលើលោកខ្មែរចងចាំទុកក្នុងប្រវត្តិសាស្ត្រ4ធម្មទេសនាកោសលឆ្លៀសវៃឆ្វេងយល់ធម្មទេសនាសម្ដែងសំដៅយកហេតុការណ៍ដែលមានខ្លឹមសារចំពោះលោកព្រះធម្មទេសនានៃសម្ដេចបំភ្លឺបរិស័ទត្រូវនឹងខំធ្វើកិច្ចការកុំខ្ជិលច្រអូសជីវិតខ្ពង់ខ្ពស់ព្រោះខិតខំ5បណិតសកម្មភាពសម្ដេចសង្ឃរាជដ៏ឧត្តមការងារបរិសុទ្ធរបស់ទ្រង់ជួយដល់សង្គមច្រើនពេកពុនសម្ដេចមានព្រះវិហារសង្គ្រោះសាធារណជនសម្ដេចមានហេតុផលល្អិតល្អន់ប្រសើរគ្រប់គ្រងរាល់សកម្មភាពទ្រង់មានកិច្ចការប្រចាំថ្ងៃព្រះអង្គខំក្រៃបង្រៀនទៀតភិក្ខុសាមណេរអរវិទវិទ្យាល័យជាតិថ្នាក់ជាន់ខ្ពស់ពេលយប់បង្រៀននៅឯកុដិមិនពោលនឿយហត់អ្វីទាំងអស់ទោះជាបព្វជិតឬក្រហមមិនធុញទ្រាន់សោះទាំងថ្ងៃយប់ព្រះរាជហឫទ័យមានមេត្តាព្យាយាមឧស្សាហ៍មិនសូវឈប់តាំងពីប្រឡងតប្រលុកមិនពោលធុញថប់ថាចុករយជួនកាលភ្ញៀវមកបង្គំគល់ទោះជារវល់ខ្លាំងក៏ដោយឆ្លៀតបដិសន្ធារកិច្ចហើយតែទ្រង់មិនឲ្យនៅយូរទេព្រោះអីព្រះអង្គរវល់ណាស់បើមានពេលខ្លះទ្រង់ទំនេរទ្រង់ចែករំលែកខុសខ្លះដែរតាមពេលវេលាដោយសំគួរសម្ដេចតែមានព្រះអង្គការបំភ្លឺធម៌អាផ្លូវលោកផ្លូវធម៌ពន្យល់ឲ្យយល់ផ្លូវណាល្អពុស្ដាបវរឲ្យភ្ញៀវស្ដាប់ថ្ងៃទី23ខែកញ្ញាក្នុងឆ្នាំរកាខែផុតរបត់មានហេតុអស្ចារ្យគួរតក់ស្លុតព្រះអង្គនិព្វានចុកក្នុងដើមទ្រូងព្រះគ្រូពេទ្យជាច្រើនមកពិនិត្យថែទាំជុតដិតគ្រប់ក្រសួងគិលានុបដ្ឋាមើលថែទួនឧសថសំសួនថ្វាយព្រះអង្គតែទ្រង់អត់មានទូស្ដាយសោះព្រះភ័ក្រព្រៀនក្រោះកាយជ្រេកស្លាំងនាងមើលមន្ត្រីថៃផងតាំងពលរដ្ឋទុកខ្លាំងចិត្តឧលហាថ្ងៃទី25ខែកញ្ញាស្រាប់តែអាសាសៈរបស់ព្រះអង្គរលត់ស្ងាត់សោយទីវង្គតចោលយើងទៅក្នុងព្រះជន្មាយុ86មហាជនយើងព្រួយទុកសោកសៅសោកស្ដាយព្រះអង្គខ្លាំងពេកកើមិនគួរបែកទៅឆាប់ម្លេះទេកូនខ្មែរទាំងអស់ត្រូវរក្សាភាសាអក្សរារបស់ខ្មែររៀនសូត្រឲ្យច្បាស់កុំកែប្រែដឹងគុណហើយថែស្នាព្រះអស់សូមអរគុណសូមអរគុណប្រសិនជាមានខុសពីបរិយាសូមឲ្យតាមទៅសូមអរគុណច្រើនបាសិកាព្រះសោមដែលគាត់បាននិពន្ធនៅកំណាព្យដើម្បីសង្ខេបនៅព្រះរាជប្រវត្តិរបស់សម្ដេចព្រះសង្ឃរាជជាបន្ទាប់ខ្ញុំគណៈខ្ញុំបានសូមអញ្ជើញលោកដុកមន្ត្រីអាននៅកំណាព្យអនុសារណោវាទចំពោះយុវជនអ្នកនៅវត្តលោកដុកមន្ត្រីគាត់គឺជាប្រធានរបស់បទដ្ឋានហើយនឹងសំណង់ទូទៅប្រចាំវត្តនៃសាលារាមបាទសូមប្រជើញmình nếu ở trong cỏ ở đâu về là lưu xô mình rối trong cái cỏ ở cái hè đòi ban sẽ đọc ca an rồi bọc vào đây chỉ con nâng bom phun dương đó vì bởi chi vật bảo vót rồi bọc sống đây và xong cái gì chuồn ná khơi tha thua oi miền ca nước rồi lớp đó của ông để trơn ai cái ní khi mà đang khi mà bắt được cho khuôn một bỏ dài
សុភាសិតដែលបរិជានិពន្ធដោយសម្ដេចតែម្ដងតែមុននឹងចាប់ផ្ដើមអានកំណាព្យសូមក្រាបថ្វាយបង្គំព្រះគ្រូអធិបតីមង្សាងព្រះប្រធានពុទ្ធិកប្រសង្ឃសហរដ្ឋអាមេរិកនិងជាប្រជាអធិការវត្តមនីសតារាមព្រមទាំងថ្វាយបង្គំព្រះអង្គប្រធានាធិរាជគ្រប់ព្រះអង្គនិងជំរាបសួរអស់លោកដែលជាពុទ្ធសាសនិកជនទាំងអស់នៅទីនេះហើយការអាននេះគឺបទនេះគឺជាដែលកំណាព្យនេះមានចំណងជើងថាអនុសារណោវាទចំពោះយុវជនអ្នកក្មេងវត្តហើយអានដល់អតីតក្មេងវត្តសូមដកមកព្រោះដកដង្ហើមវាចេះតែអាប់សំលេងឡើងចុះមកវាហើយបទអនុសារណោវាទចំពោះយុវជនអ្នកក្មេងវត្តដែលមានដោយតទៅហើយពួកយុវជនអ្នកកំសត់បើកុំបានវត្តជ្រកអាស្រ័យសំអ្នកនឹងឥតមានតម្លៃយុគថ្ងៃហួសទៅឥតប្រយោជន៍គូអ្នកកុំភ្លេចវត្តលំនៅទោះអ្នកចេញទៅឆ្ងាយស្រឡោចគួរដឹងគុណវត្តកុំបង្ហើយប្រយោជន៍និងផលផ្ដល់ពុំខានបើមានគេសួរពីការរៀនចំណេះរបៀងទាំងប៉ុន្មានអ្នកគុំនិយាយបង្វែងតាមត្រូវប្រាប់ថាបានចេះពីវត្តកុំពោលបង្អួតពួកស្រីត្រឹមស្ដីតាមត្រង់កុំបីព្រាត់បំផ្លែងបំភ្លឹកបំភ្លេចវត្តក្រែងទោសទាញមាត់ឲ្យទីនេះទៅនៅកុំកុហកបាយវត្តជាខូចមានប្រលឹងគួរនឹករំពឹងកុំទីទៀតនាមឺនមន្ត្រីមកពីរាជគឺរាជឡើងទៅជាមន្ត្រីបាយផ្ទះបាយវត្តដូចតែគ្នាចំណែកអាត្មាមានជីវីឆ្អែតហើយរៀនសូត្រចេះតិចទីមកនេះកើតមានដោយសារវត្តសាធុសូមឲ្យអ្នកបានសុខនិរទុក្ខនិរភ័យសេរីផុតជាជនសប្បុរសរបស់រដ្ឋមានបែបមានបទប្រសើរសូមអនុមោទនាវត្តណាឡោមថ្ងៃទី16ខែឧសភាឆ្នាំ1963ព្រះរាជនិពន្ធដោយសម្ដេចព្រះសង្ឃរាជជូតតាំងញាណោជួនណាសូមអរគុណសូមអរគុណអរគុណតែតាមការក្នុងការវិរោធបងដែរមើលទៅដូចជាមានទឹកដមល្អក៏ឃើញហើយវាស្មារតីគាត់ឃើញហើយឃើញតែសំណាអរគុណណាស់បានអាននៅកំណាព្យនេះវាប្រកបជាពីពីទឹករបស់ខ្ញុំក្នុងការខ្ញុំបានតែរស់នៅវត្ត7ឆ្នាំហើយទៅថាល្អណាស់ពីជាមិនទាន់ទៅការបានអញ្ជើញស្រីចម្រើនហេអ្នកស្រីចម្រើនហេគាត់ជានារីសមាជិកានៃសិលធម៌ហើយនឹងសេវតាក្រុមទេវតាចាប់វត្តវិសារាមដែរហើយគាត់ឡើងណានៅសភាសិទ្ធទាំងអស់មាន28ឃ្លានៅខាងក្រោយសភៅប្រវត្តិរបស់សម្ដេចព្រះសង្ឃរាជដែលព្រះអង្គមកប្រគំចរការបានបពុំបានខ្ញុំសូមព្រមអញ្ជើញ
ខ្ញុំប្រាថ្នានាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពជំរាបសួរលោកតាលោកយាយបងប្អូនមីងបងប្អូនពុទ្ធបរិស័ទទាំងអស់ជាទីគោរពស្រឡាញ់តទៅនេះខ្ញុំប្រកាសណានាងខ្ញុំសូមអានជូននៅសុភាសិតសម្ដេចព្រះសង្ឃរាជទាំង28ឃ្លាមានដូចតទៅការអំបាលកុំអាលពោលអួតមុនឧបាយកលសើសើពុំស្មើគំនិតជ្រៅកំណាចឃ្លានពេកមានរឿងពុំសូវស្រាកសេពគប់ពីលនាំទៅរកខុសសេពគប់ប្រាជ្ញប្រុសប្រាជ្ញនាំទៅរកត្រូវសូវនៅម្នាក់ឯងគួរជៀសវាងបាបប្រមិតចិត្តឥតភ្នែកឥតចិត្តអ្នកគិតល្អិតទើបអាចយល់បានមើលងាយអ្នកផងនាំឲ្យកន្លងច្បាប់រអិលមាត់ច្រើនតែផ្លាត់ស្នៀតសើចក្អាកក្អាយនាំឲ្យស្ដាយក្រោយកាប់បំពង់រងចាំទឹកភ្លៀងភ្នែកមិនឆ្មៀងឃើញមិនសពធ្វើស្រែតន់មានភ្លៀងស្រែកច្រៀងតន់មានភ្លេងពេលត្រូវដើរបាយជាដេកខ្ជិលហួសពេកនាំឲ្យល្ងងមានអ្នកចោះចេះក្រៃអស់តម្លៃគ្មានចំណេញបំណាច់កើតជាអង្គប្រុសកុំប្រព្រឹត្តខុសធម៌ច្បាប់9ទិញ10ទិញកុំទិញរបស់ថោកកុំស្ដាយគុំចេកមួយគុំកុំស្ដាយអាចគោមួយគំនរបើមិនចេះត្រូវសួរគេកុំមានអ្នកយកគ្រាន់បើអ្នកប្រាជ្ញតែងសន្សំនៅអ្នកប្រាជ្ញដូចគ្នាហើយតែងស្រឡាញ់មនុស្សដូចគ្នាព្រមទាំងមិនចេះលាក់លៀមនៅអ្វីដែលនាំឲ្យប្រសើរដល់អ្នកដទៃនិងនាំអ្នកផងឲ្យឈានទៅរកសេចក្តីចម្រើនរូបកាយតែងចាស់ជរាឯគេឈ្មោះល្អមិនចេះចាស់ជរាឡើយបើចេញពីវត្តទៅផ្ទះវិញយ៉ាងហោចណាស់ត្រូវចេះធម៌អាខ្លះដើម្បីចូលពិធីបុណ្យផ្សេងនឹងគេកុំទៅអង្គុយទុកមាត់ឲ្យនៅស្ងៀមការធ្វេសស្មារតីជាឧបាយនៃសេចក្តីស្លាប់ជីវិតរាល់រូបខ្លីណាស់ប៉ុន្តែយើងត្រូវប្រឹងរៀនប្រឹងរកប្រឹងគិតប្រឹងប្រព្រឹត្តល្អហាក់ដូចជាយើងនឹងមានជីវិតរស់នៅរាប់ពាន់ឆ្នាំឃើញគេកុំថ្កើងកុំចង់ចោចាងតាមគេហួសមៀតខ្លួនប៉ុន្តែមិនត្រូវបន្ធូរបន្ថយព្យាយាមដែរកុំកោតទោសគេដោយពុំពិនិត្យកុំគិតខ្លួនឯងថាប្រពៃកុំធ្វេសប្រហែសពាក្យសម្ដីនាំឲ្យមានភ័យដល់អាត្មាធ្វើស្រែតន់មានភ្លៀងស្រែកច្រៀងតន់មានភ្លេងពេលដើរបែកជាដេកខ្ជិលហួសពេកនាំឲ្យល្ងងសាក់ពុំស្មើយុះនាអ្នកខ្ពង់ពោះពុំស្មើចិត្តជាសូមអរព្រះគុណនិងអរគុណបាទសូមអរគុណអ្នកស្រីចម្រើនហេងដែលបានអាននៅសុភាសិតទាំង28នេះ